ពីម្សិលមិញយើងបានចូលនៅក្នុងឆ្នាំសកលថ្មី2022នៃគ្រិស្តសករាជទៅជាពេលវេលាដើម្បីជម្ពោដល់បងប្អូនទាំងអស់ដែលជាគ្រីស្ទបរិស័ទនៅភ្នំពេញថ្មីដូចជាបងប្អូនទាំងអស់នៅក្នុងភូមិភាគភ្នំពេញហើយពុពេញដោយសេចក្តីសុខសាន្តពុពេញដោយសេចក្តីសង្ឃឹមពុពេញដោយសុខភាពល្អនិងពុពេញដោយសេចក្តីស្រឡាញ់ដែលមកពីព្រះជាម្ចាស់សម្រាប់ឆ្នាំថ្មីនេះឆ្នាំនេះយើងចូលនៅក្នុងឆ្នាំថ្មីដោយស្ដាប់រឿងអរាចាដែលទៅស៊ូសុកទុកព្រះកុមារយេស៊ូដែលបានប្រសូតថ្មីនៅពេលយើងស្ដាប់រឿងនេះយើងយល់ថាតាមពិតព្រះយេស៊ូមិនយាមមកសុទ្ធតែសម្រាប់អ្នកដែលនៅក្នុងភូមិបេតលេហេមដ៏តូចមួយប៉ុន្តែអរាចាបានធ្វើដំណើរពីចម្ងាយអរាចាបានមកពីគ្រប់ទ្វីបអរាចាបានស្រាវជ្រាវគេមិនមែនកាន់សាសនាយូដាទេប៉ុន្តែគេបានសម្លឹងមើលនៅក្នុងផ្កាយមួយយ៉ាងប្លែកនៅក្នុងផ្កាយនេះគេបានយល់ថាមានព្រះយេស៊ូមួយដែលជាស្ដេចមួយយ៉ាងប្លែកដែលបានប្រសូតហើយដោយសារបុណ្យព្រះយេស៊ូសម្ដែងឋានៈជាព្រះអង្គដែលយើងគោរពថ្ងៃនេះយើងយល់ថាគ្រិស្តសាសនារបស់យើងមិនមែនតែសម្រាប់មនុស្សប៉ុន្មាននាក់ប៉ុន្តែសម្រាប់មនុស្សទាំងអស់នៅក្នុងពិភពលោកទាំងមូលប៉ុន្តែសម្រាប់យើងដែលជាគ្រិស្តបរិស័ទហើយយើងត្រូវការទទួលសំណួរដែលគេសួរដល់ស្ដេចអេរ៉ូដព្រះមហាក្សត្ររបស់ជនជាតិយូដាដែលទើបនឹងប្រសូតគង់នៅឯណាខ្ញុំគិតថាសំណួរនេះសំខាន់ណាស់ហើយសម្រាប់យើងដែលជាគ្រិស្តបរិស័ទក៏ដោយហើយយើងចាប់ផ្ដើមសួរសំណួរនេះតាមពិតព្រះយេស៊ូនៅកន្លែងណានៅក្នុងជីវិតរបស់យើងនៅក្នុងពិភពលោកសពថ្ងៃតាមពិតអរាចាជំហានទី1នៃជីវិតរបស់គេគឺស្វែងរកព្រះយេស៊ូស្វែងរកព្រះយេស៊ូឯព្រោះស្បែកយើងនៅឃើញដល់បងប្អូនយើងមួយចំនួនដែលអង្គុយនៅនេះក៏យើងមានច្រើនដែលកំពុងទទួលអប់រំជំនឿដើម្បីអីដើម្បីស្វែងរកព្រះយេស៊ូនៅឯណាប៉ុន្តែទោះបីយើងជាគ្រិស្តបរិស័ទហើយទោះបីយើងជាបងស្រីយើងជាបូជីចាយើងជាលោកអភិបាលក៏ដោយយើងត្រូវបន្តអស់មួយជីវិតរបស់យើងដើម្បីដើរតាមព្រះយេស៊ូតើព្រះយេស៊ូនៅឯណាតើព្រះយេស៊ូគង់នៅណាសម្រាប់យើងស្វែងរកព្រះយេស៊ូប៉ុន្តែស្វែងរកមានន័យថាយើងត្រូវការរកឃើញមិនមែនតែដើរតាមស្វែងរកស៊ូសំណួរប៉ុន្តែយើងត្រូវការធ្វើដំណើរទៅដល់ដើម្បីរកឃើញព្រះយេស៊ូផ្ទាល់ដូចអរាចាបានរកឃើញព្រះយេស៊ូដែរគេបានសួរស្ដេចអេរ៉ូដគេបានទទួលចម្លើយអត់សូវច្បាស់ប៉ុន្តែគេបានបន្តតស៊ូដោយដឹងថាផ្កាយនេះជាសញ្ញាមួយយ៉ាងពិសេសដែលត្រូវការណែនាំគេឲ្យគេរកឃើញមិនមែនតែស្វែងរកប៉ុន្តែរកឃើញនឹងគេបានរកឃើញមែនដោយសារគេបានតស៊ូដោយសារគេបានយកចិត្តទុកដាក់ដោយសារគេបានខិតខំអស់ពីសមត្ថភាពគេមកពីចម្ងាយដើម្បីរកឃើញចម្លើយដល់សំណួររបស់គេតើព្រះយេស៊ូគង់នៅឯណានៅពេលគេរកឃើញគេពុពេញដោយអំណរសប្បាយនេះជាដំណាក់កាលនៃជីវិតរបស់យើងដែរស្វែងរកព្រះយេស៊ូដើម្បីរកឃើញព្រះយេស៊ូនៅពេលយើងរកឃើញព្រះយេស៊ូយើងសប្បាយណាស់ដូចយើងបានស្ដាប់នៅពេលគេរកឃើញព្រះយេស៊ូគេពុពេញដោយអំណរសប្បាយដោយសារអីដោយសារគេបានទៅដល់គោលដៅរបស់គេទីដៅរបស់គេកាលមហាចាស់ទាំងនោះឃើញផ្កាយគេសប្បាយចិត្តពុនប្រមាណតែយើងសប្បាយចិត្តនៅពេលយើងរកឃើញព្រះយេស៊ូតែយើងសប្បាយចិត្តនៅពេលយើងឃើញព្រះយេស៊ូដែលជាជីវិតរបស់យើងនៅក្បែរយើងឯដោយសារអំណរសប្បាយរបស់គេបានធ្វើអីគេបានថ្វាយបង្គំដោយគោរពព្រះអរ៉ូយ៉ាងរបៀបពិសេសបំផុតស្វែងរកឃើញនិងថ្វាយបង្គំសូមចាប់អារម្មណ៍ពីរបៀបដែលគេថ្វាយបង្គំគេមិនថ្វាយបង្គំធម្មតាទេគេថ្វាយបង្គំដោយបាក់ហឺបនិងគេយកទ្រព្យសម្បត្តិដែលគេបានត្រៀមពីយូរហើយនៅក្នុងនេះមានទ្រព្យសម្បត្តិ3ដែលពុពេញដោយតម្លៃទាំង3គឺទី1មានមាសទី2មានគ្រឿងក្រអូបនឹងសម័យនឹងគ្រឿងក្រអូបមិនមែនតែធូបដែលយើងថ្វាយដែលយើងទី1សរសៃថោកគ្រឿងក្រអូបជាអ្វីដែលថ្លៃបំផុតនិងទី3ណែនាំប្រហែលឲ្យយើងឆ្ងល់មានជ័រល្វីងទេ
qui mine trois sombat bay del popin doi domlai, ponte ti pisse del popin doi atanei. Ne pel que ban roqueun pre Jésus que ban yolta, pre Jésus ti premo haksat, que pre mir d'un bay bon hagne en pitana robo pre Jésus. Pre Jésus ti premo haksat, del que mokt fai bon kum, premo haksat robo sasna yuda. Ponte yentroka ne keun, premo haksat del prohel que ne keun ti mulhed que oi mir, que men premo haksat del pre Jésus ban bon hagne ne kron muitivet robo preong. Ne pel preong ban bon hain tanat je premo haksat ne le pain daini preong ban fei ban lieng chung dol krom Christut je premo haksat del dak kloen je premo haksat del sokchet je nek bombra pre Yesu je nek bombra ne kron tanat je premo haksat tipi ke oi kruen kroob del popin doi domlai del ke tuk d'un bei corrupt fai dol prechimcha del que tuk d'un bei corrupt fai dol pre. E no pel nu que tutul squal. Pre Yesu men menta e premo haksate. Pote pre Yesu tie pre chimcha. Non que corrupt fai bonkum dol pre chimcha. Del tie pre chimcha tmei samrapke. Ponte que ban svaing ro, que ban roqueun. Non que corrupt pre Yesu del tie pre chimcha roboke hai. Dot pisamai dam lok Abraham. Ban yok pre chimcha tie pre onkut. No pel nu que ban tfai bonkum dol pre Yesu, del tie konget pet men, ponte da autotul squalta, koat tie pre chimcha do pet prakot men. Nung ti bei, que oi choa roving te, nung choa ni, que pra ne pel na, que pra d'un bei rip chom sop, ne pel monu men slap, que pra choa roving d'un bei rip chom sop, comme oi sop min klung, d'un bei tuk ban you. Choa roving, notre ngai del pre Yesu proso do tie plaik pote ke melkeun pre Yesu del trotei sauiti wankut ke melkeun pre Yesu trotei rong tuklumba ke melkeun pre Yesu trotei mien tuklumba yang klang ne le pain deni tampet no pel nu ke do tie pie carei del tie melkeun vei del kat lang ne pel anakut samra pre Yesu ne pel nu pre Yesu tai muyatet ponte ne pel pre Yesu ayu sam sopchnam ne pel pre Yesu ban proka dom neng la a pre Yesu rong tuklumba neng sauiti wankut ne le churchkan neng choa roving tehni nai no moi ne keun pre Yesu sauiti wankut petmen ponte pre Yesu min prechun rulengwin dan bei nai no moi yung chol ne knon tivet orkal tianit en bon Dieu d'Israël, ne pel yon robieb del aurachat fai bonkum. Ye melkeun en pi pre Yesu yang ches deng. Pre Yesu del tie pre mohaksat del bombra. Pre Yesu del tie pre chimcha del srolanyung. Pre Yesu del rong tuklumba. Ponte d'un bay ei. D'un bay promol tuklumba roboyung te o. D'un bay promol kap bar roboyung te o. D'un bay promol on peut bar roboyung te o. Au yung chlong pot segedei slap. D'un bay rumru ci mui pre Yesu, ni ti atanei nei tivet ne pelion tutul piti ci mui tek, ni ti atanei nei tivet robo Chris Borisat yung ne le pain deini, terek sa segedei sankem tiernit, tu bay min tuklumba kodaoi, tu bay min kapibak kodaoi do yung keun no kong champi poan ma pay muini, yung deng ta segedei sankem de mien, do sa min pre Yesu kri, del tir tivet robo yung. Chez mon bon Dieu d'Israël, yung keun dom nakal nei tivet robo yung. Svaing ro, rokeun, tfai bankum, e pel yung tfai bankum ha yung tfei. Yung to check from lek. Nung auracha ke men longong te, ke men prom to chup stait erot madong tiet de beit forbai ka oi koat. Do sa ke deng stait eroni min komnet akro de beit somlap pre Yesu, akro prohel de beit chap auracha komoi ke to check from lek. Do se ke sokchet to tamplaupseng de beit tdomna. Dol prote roboke satirt mei ponte tie pisse d'un bei tchai krumleg om no sabai del ke mal ban mulken ptoal pnek ne kron pre oroni ku pre chimchap toal pre chimcha del ban proso d'un bei oi munute min segedei sok d'un bei oi dom neng la ani et dot yum ban zdap ne kron hat bot tipi treni da oi sa dom neng la sa do tei min set chorum totul morodo min set chorum klon prekai tai mui min set totul prepo e nit je vei del oracha bananuat yang ches daeng de bei nai no moi sa do tei min eta monute ne le pain daini ne klon oracha del tie dom nang nei protiri nei protichun ni mui ne le pain daini tam proteni mu
មួយដូចជាតំណាងយើងដែរជាជនជាតិខ្មែរបានណែនាំឲ្យយើងមានសិទ្ធិទទួលមរតកមានន័យថាជីវិតអស់កលជានិច្ចមានសិទ្ធិចូលរួមនៅក្នុងព្រះកាយមានន័យថាចូលនៅក្នុងមហាគ្រួសារដែលជាព្រះសហគមន៍ចូលនៅក្នុងព្រះយេស៊ូវគ្រីស្ទតាមរយៈពិធីជ្រមុជទឹកមានសិទ្ធិទទួលព្រះពរពីព្រះជាម្ចាស់ហើយជាអ្វីដែលយើងចង់បានទទួលទាំងអស់គ្នាព្រះពរពីព្រះជាម្ចាស់ដើម្បីមានកម្លាំងថ្មីដើម្បីមានសេចក្តីសង្ឃឹមថ្មីដើម្បីរួមរស់ប្រកបដោយសុខសន្តិភាពនៅក្នុងឆ្នាំ2022ដែលចាប់ផ្ដើមហើយបងប្អូនជាទីស្រឡាញ់យើងបានឃើញអស់ហើយស្វែងរកឃើញថ្វាយបង្គំចែករំលែកនេះជាជីវិតរបស់យើងជាគ្រីស្ទបរិស័ទដូច្នេះខ្ញុំសូមជម្ពោដើម្បីឲ្យឆ្នាំ2022នេះយើងបន្តស្វែងរកយើងរកឃើញព្រះយេស៊ូវដ៏ពិតប្រាកដនៅក្នុងបងប្អូនឯទៀតយើងថ្វាយបង្គំដល់ព្រះយេស៊ូវនៅពេលយើងចូលវិហារនៅពេលយើងអធិដ្ឋាននិងជាពិសេសយើងចែករំលែកកំណត់សប្បាយរបស់យើងដើម្បីឲ្យមនុស្សយ៉ាងច្រើនអាចទទួលព្រះពរដែលមកពីព្រះជាម្ចាស់ដែលជាជីវិតរបស់យើងព្រះជាម្ចាស់ដែលជាសេចក្តីពិតរបស់យើងព្រះជាម្ចាស់ដែលជាផ្លូវរបស់យើងដូច្នេះនៅពេលនេះយើងអរព្រះគុណព្រះជាម្ចាស់ដែលបានចាប់កំណត់ជាមនុស្សដើម្បីឲ្យជីវិតរបស់យើងទៅជាជីវិតថ្មី